លេងព្រះធម៌ធម្មយិត្រាពីដែនដីពុទ្ធភូមិដោយលោកគ្រូអគ្គបណ្ឌិតពុទ្ធសាវង្សសូមរីករាយសម្ដាប់ដោយជ្រះថ្លាចុះគណៈសូមអនុមោទនីយើងបានចូលដល់ខ្លោងទ្វារព្រះពោធិព្រឹកដោយជាដីរីករាយជ្រះថ្លាយើងនឹងមានការនិករិលិតដល់គុណព្រះសម្មាសម្ពុទ្ធយើងនឹងបាននមស្ការថ្វាយបង្គំដោយទឹកចិត្តជ្រះថ្លានិករិលិតដល់គុណព្រះសម្មាសម្ពុទ្ធយើងនឹងផុតចាកអំពីទុក្ខកង្វល់រឿងរ៉ាវទាំងឡាយផ្សេងផ្សេងណាទេណាណាសូមតាំងចិត្តដោយពុទ្ធានុសតិស្ងប់ស្ងាត់ទាំងអស់គ្នាព្រោះជាឱកាសពេលវេលាដែលយើងត្រូវចម្រើនសេចក្តីជ្រះថ្លាទានប្រកបសមនិងបកតោបនិស្សយបច្ច័យដែលអាចធ្វើឲ្យចិត្តយើងជ្រះថ្លាដល់ក្រៃលែងយើងអប់រំចិត្តយើងរសារចិត្តឲ្យបានល្អទៀតយើងយើងសម្រាប់មកព្រោះណាព្រោះពេលល្ងាចយប់តិចបានបានឥឡូវបរិស័ទច្រើនណាស់ចូលអត់ចុះទេអត់បានអញ្ចឹងយើងនមស្ការផ្សាយសង្គមក៏សូមញាតិញោមជើញទីដល់សំគួរព្រោះណាដើម្បីរៀបចំកាលណាមុនខាងមុខទៀតព្រះសង្ឃយើងមុនខាងមុខក៏បានដែរទៀតមកខាងមុខទៅតែឡើងទៅមុខច្រើនទៅណាមុនខាងមុខទៀតព្រោះបានឲ្យញាតិញោមរៀបចំគ្រឿងសក្ការៈអីសំគួរតាមសេចក្តីជាក់ខ្លាហើយយើងបែរមុខពោះទៅកាន់មណ្ឌលព្រះបរមពោធិព្រឹកព្រោះណាអូគណៈបែបប្រភពទៅកាន់មណ្ឌលព្រះបរមពោធិព្រឹកក៏បានព្រះបរមចេតីយ៍ក៏បានទៀតតាមសំគួរតាមសេចក្តីចាស់ខ្លាទៀតណាប្រោះសំនិមន្តតាមសំគួរទៅក៏ពេលព្រឹកនេះពេលល្ងាចនេះភ្ញៀវកិត្តិយសច្រើនអញ្ចឹងយើងទាំងអស់គ្នាមិនអាចថានឹងត្រូវចូលកាន់ខាងក្នុងព្រះបរមចេតីយ៍ដើម្បីវេត្រៃចីវរដល់ព្រះសម្មាសម្ពុទ្ធតាន់ពេលវេលាទេព្រោះណាព្រោះចង្អៀតសូមអុជទៀនបងអុជទៀនយើងមើលកន្លែងណាគេអនុញ្ញាតឲ្យយើងអុជប៉ុណ្ណាព្រោះអញ្ចឹងសូមញាតិញោមទាំងអស់គ្នាតាំងចិត្តជ្រះថ្លាផងព្រះសាពេញូពុទ្ធវិសេផុតត្រៃលោកាមនុស្សឬទេវតាមេព្រមណាប្រដូចបានកំចាត់នៅគេដែលមានឲ្យសេះនៅសល់ខានយ៉ាងជន់ទាំងប៉ុន្មានជាអានន្តឲ្យត្រាដឹងខ្ញុំសូមថ្វាយបង្គំនៅព្រះបរមជាទីពឹងព្រះអង្គឆ្លងផុតស្ទឹងបានដល់ច្រាំងនៃភពហើយព្រះអង្គជាទងជ័យធំត្រឆេីបង្ហាញត្រើយតែមួយព្រះអង្គហើយជាទីពឹងក្នុងត្រៃភូមិមេព្រំទាំងទេវតាទាំងមនុស្សាតែងគោរពចូលជ្រោនៅក្រោមម្លប់ពោធិញាណបានសុខខាគណាណាណាក៏បានមេដាក់នេះមកអុចដាក់លើនេះហ្នឹងអុចពីដើមមកអុចចន្ទាដាក់ហ្នឹងបាទគុណាសូមបកណាពុនចាស់ញាតិញោមសិស្សប្រុសទាំងអស់ទាំងមានសេចក្តីជ្រះថ្លាដាប់លឺដែរណាចឹងណាដាប់លឺណាណាអឺយើងបានចូលមកកាន់ស្ថានទីដ៏ស័ក្តិសិទ្ធិ
ដល់ជាទីចម្រើនចិត្តក្នុងវេលាគ្រានេះមានបកតោបនិស្សយបច្ច័យដែលនាំឲ្យយើងមានសេចក្តីជ្រះថ្លាទាំងណាចំពោះប្រពោធិព្រឹកនេះគឺជាប្រពោធិព្រឹកទី4ទាំងណាជាទីកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងណាមិនមែនទី5ទេពីព្រោះមានកន្លែងខ្លះថាជាប្រពោធិព្រឹកទី5ដោយបានសរសេរថាព្រះបាទធម្មាសោកមុននឹងមានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានទំលាយនៅពពោធិព្រឹកនឹងរួចម្ដងទៅហើយពាក្យនេះខុសទេចឹងណាមពីព្រោះព្រះពោធិព្រឹកដែលដង្ហែយកទៅកាន់តំពៈបណ្ឌិតទ្វីបណាគឺសរីលង្កានឹងគឺជាប្រពោធិព្រឹកទី1មិនមែនប្រពោធិព្រឹកទី2ទេណាប្រសិនបើប្របាទធម្មាសោកបានទំលាយរួចទៅហើយនោះដូច្នេះប្រពោធិព្រឹកទៅកាន់តំពៈបណ្ឌិតទ្វីបត្រូវជាប្រពោធិព្រឹកទី2ទៅហើយប៉ុន្តែនៅក្នុងព្រះអត្ថកថាក៏បានសម្ដែងប្រពោធិព្រឹកទី1ហើយប្រពោធិព្រឹកគ្រប់ព្រះអង្គដែលដង្ហែទៅកាន់តំពៈបណ្ឌិតទ្វីបគឺប្រពោធិព្រឹកទី1ណាដូច្នេះប្រពោធិព្រឹកនេះគឺជាប្រពោធិព្រឹកទី4ទាំងគណាមានអាយុកាលជាង100ឆ្នាំហើយណាជាង100ឆ្នាំណា127 128ឆ្នាំហើយចឹងគណាហើយចំណែកប្រជាដីនេះកាលដើមព្រះបាទធម្មាសោកក៏បានកសាងនៅប្រជាដីណាទៀតប៉ុន្តែដល់សម័យក្រោយមកមានព្រះជាទ្រង់ព្រះនាមហុវិជករាជទៀតគ្រប់គ្រងនៅនគរមគធៈប្រកាសណាគុណចាស់ញាតិញោមទៀតណាចាំព្រះនាមព្រះជាដែលកសាងនៅប្រជាដីនេះក្នុងពុទ្ធសករាជ674ទៀតណា674 6 7 4ណាពុទ្ធសករាជ674កសាងនៅប្រជាដីដែលធំនេះព្រះជាទ្រង់ព្រះនាមហុវិជកៈហស្រអវស្រីជួកណាមគឺជាព្រះជាគ្រប់គ្រងនគរមគធៈទាំងកសាងនៅប្រជាដីនេះសូមអនុមោទនីណាគឺកសាងនៅប្រជាដីបន្តពីព្រះបាទធម្មាសោកណាមហើយប្រពោធិព្រឹកនេះជាប្រពោធិព្រឹកដ៏មានសិរីមង្គលទាំងធ្លាប់មានការសម្ដែងបរិហាណាមណាធ្លាប់មានការសម្ដែងបរិហាក្នុងវេលាយប់ម៉ោងប្រហែលជាម៉ោង10យប់នឹងឯងស្រាប់តែភ្លើងនៅក្នុងទីកន្លែងហ្នឹងភ្លើងអគិសនីហ្នឹងត្រូវដាច់អស់ទើបតែភ្លៀងហើយថ្មីថ្មីហ្នឹងស្រាប់តែពុទ្ធបរិស័ទនាំគ្នាមើលទៅខាងលើទាំងមនុស្សដែលមិនមែនជាពុទ្ធបរិស័ទមើលទៅលើមេឃឃើញទាំងបច្ចេកដីឃើញទាំងប្រពោធិព្រឹកនៅលើមេឃទាំងណានេះគឺជាបរិហាដែលប្រពោធិព្រឹកនឹងធ្លាប់មានការសម្ដែងនៅបរិហាធ្វើឲ្យពុទ្ធបរិស័ទព្រឺរោមព្រឺស្បែកព្រមទាំងប្រជាជនឥណ្ឌាមួយចំនួនក៏បែរត្រឡប់មកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងណានេះគឺដោយអំណាចនៃប្រពោធិព្រឹកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹងនៅទីកន្លែងនេះគ្រប់ព្រះអង្គដែលបានត្រាស់ដឹងកន្លងរួចមកហើយណាដែលបានត្រាស់ដឹងកន្លងរួចមកហើយ
គឺ4ព្រះអង្គហើយហើយព្រះសាមេត្រីក៏នឹងបានត្រាស់ដឹងនៅលើរតនបល្ល័ង្គខាងកើតដើមពោធិព្រឹក្សណាត្រូវទីខាងលិចបច្ចេកដីណាទៀតណាណាហើយពីកើតប្រពោធិព្រឹក្សហ្នឹងគឺជារតនបល្ល័ង្គក្នុងទីកន្លែងហ្នឹងយើងមានភពសំណាងដ៏ក្រៃលែងណាស់ដែលបានមកថ្វាយបង្គំដល់ទីកន្លែងនេះទីកន្លែងនេះគឺជាទីកន្លែងមង្គលសំខាន់បំផុតក្នុងពុទ្ធដ្ឋានទាំងអស់បើមិនមានទីកន្លែងនេះទេពុទ្ធដ្ឋានដតៃទៀតក៏ពុំមានឡើយទាំងសូមអនុមោទនាគុណាសូមញាតិញោមសិស្សប្រុសទាំងអស់មានសេចក្តីជ្រះថ្លាទាំងនៅក្នុងពុទ្ធគុណទាំងឡាយហើយសូមរងាប់នៅចិត្តនិមន្តគង់នៅស្ងៀមស្ងប់ក្នុងអារម្មណ៍ហើយសូមអញ្ជើញអង្គុយនៅដោយសមាធិនឹកជ្រះថ្លាដល់ការប្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធត្រង់ទីកន្លែងនេះនឹកឃើញព្រះអង្គទ្រង់ឈ្នះមេរាធិរាជក៏នៅត្រង់ទីកន្លែងនេះដែរណាដែលបង្និតធ្លាប់ធ្វើអាចារ្យពុទ្ធាពិស័យគ្រប់កន្លែងទាំងអស់ហើយលើបានមកដល់ទីកន្លែងនេះដែលព្រះអង្គទ្រង់ឈ្នះមេរាធិរាជពិតមិនមែនជាទីកន្លែងដតីដែលយើងបានធ្វើពុទ្ធាពិស័យហើយគ្រាន់តែយើងរៀបចំដំណើរជាពុទ្ធប្រវត្តិរំលឹកទេកន្លែងនេះគឺជាព្រះអង្គទ្រង់ឈ្នះមេរាធិរាជហើយត្រង់ទីកន្លែងនេះគឺជាទីកន្លែងដែលចាត់ចូលនៅក្នុងសត្វតមហាធាមទាំងប្រពោធិព្រឹកនេះជាសត្វតមហាធានទី1ហើយផ្សេងផ្សេងទៀតនៅជុំវិញយើងនេះទាំងអស់គឺជាប្រជាដី7កន្លែងណានៅខាងនោះយើងនឹងបានទៅនមស្ការដែលជាទីកន្លែងព្រះអង្គទ្រង់ប្រថាប់ឈួរសម្លឹងមើលមកប្រពោធិព្រឹកណានៅទីខាងនេះគឺជាទីកន្លែងដែលព្រះអង្គទ្រង់ពិចារណាព្រះអភិធម្មមានទីកន្លែងដែលយើងនឹងព្យាយាមនមស្ការថ្វាយបង្គំឲ្យបានគ្រប់ទីកន្លែងទាំងអស់ព្រះអង្គទ្រង់ត្រាស់ដឹងនៅទីកន្លែងនេះគឺក្នុងផែនដីនេះព្រះសម្មាសម្ពុទ្ធ5ព្រះអង្គទាំងសូមអនុមោទនាទាំងគណាហើយសូមប្រកាសណាគុណម្ចាស់ញាតិញោមសិស្សប្រុសទាំងអស់និមន្តគង់នៅដោយពុទ្ធានុសតិនឹករលឹកដល់គុណព្រះធម៌នឹករលឹកដល់គុណព្រះសង្ឃដែលព្រះអង្គទ្រង់ត្រាស់ដឹងនៅទីកន្លែងនេះហើយបានត្រាស់សម្ដែងនៅព្រះធម៌មនុស្សនិងទេវតាត្រាស់ដឹងនៅមគ្គផលមិនអាចរាប់ចំនួនបានឡើយហើយម្យ៉ាងវិញទៀតទីកន្លែងនេះធ្លាប់ជាមហាសង្ឃារាមទៀតបន្ទាប់ពីព្រះអង្គទ្រង់បរិនិព្វានទៅណាគឺមហាសង្ឃារាមគឺជាទីវត្តមួយមានឈ្មោះថាមហាសង្ឃារាមហើយសូមជ្រាបថាព្រះពុទ្ធឃោសាចារ្យទៀតណាព្រះពុទ្ធឃោសាចារ្យដែលលោកមានស្រុកកំណើតនៅត្រង់ទីនេះលោកគ្រូឧបជារបស់ព្រះពុទ្ធឃោសាចារ្យទ្រង់ប្រណិមថាព្រះរេវតៈគឺគង់នៅវត្តព្រះមហាសង្ឃារាមនេះឯងសូមអនុមោទនាទៀតណាបាទដូច្នេះខ្ញុំកណៃខ្ញុំបាទនឹងស្រែកអនុមោទនាម្ដងទៀតហើយសូមនិមន្តនឹងអញ្ជើញនៅដោយបេតិតាមយជៈអស់ការពេលវេលាដែលខ្ញុំកណៃខ្ញុំបាទនឹងអនុមោទនាលើក្រោយចុះដូច្នេះសូមកណាគុណចាស់និមន្តគង់នៅដោយបេតិតាមយជៈសមាធិចិត្តសូមបីសំឡេងនតិខាងក្រៅខាងក្រៅក៏មិនរំខានដែរព្រោះសតតែជាសំឡេងអ្នកស្វែងរកបន់ទាំងអស់គ្នាសូមកណាគុណចាស់ញាតិញោមនៅដោយសេចក្តីសុខក្នុងបេតិនិងតាមយជៈក្នុងមួយជីវិតនៃសង្សារវដ្តរហូតដល់ព្រះនិព្វានសូមអនុមោទនារបស់ទេពនិ
តាក្តីបានមកដល់ព្រះសម្មាសម្ពុទ្ធត្រង់មណ្ឌលពោធិព្រឹក្សនេះហើយបានត្រាប់ធម៌ទេសនាសម្រាប់មគ្គផលដល់ព្រះនិព្វានកំបីឃ្លៀងឃ្លាតទៅជាបការៈដតីឡាយសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនាពុទ្ធបរិស័ទទាំងឡាយដែលនៅក្រៅប្រទេសទាំងនៅស្រុកខ្មែរក្តីជាពិសេសមានបងឧបាសិកាអមលក្ខណាជាដើមដែលជ្រះថ្លាបានជួយជ្រោមជែងសម្រាប់ម្រងការនិមន្តមករបស់កាណាក៏ដូចជាញាតិញោមពុទ្ធបរិស័ទមួយចំណែកដែលបានអញ្ជើញមកតាមការឧបត្ថម្ភរបស់បងសំបងជ្រះថ្លាជ្រះថ្លាត្រេកអរអនុមោទនានៅការធ្វើសក្ការៈបូជាចំពោះព្រះសម្មាសម្ពុទ្ធហើយយើងខ្ញុំប្រកាសណាស់មកភាពទាំងអស់គ្នាមានផលវាសនាខ្ពស់បានចូលទៅថ្វាយបង្គំរតនបលាំងផ្ដាល់ក្រុមព្រះមណ្ឌលពោធិព្រឹក្សសូមញាតិញោមទាំងអស់គ្នាជ្រះថ្លាត្រេកអរអនុមោទនាអនុមោទនាបងចឹងសូមញាតិញោមបែកផ្លូវបន្តិចទៅបងណាព្រះពុទ្ធជាទីពឹងជាបំណងសព្វសន្តាព្រះអង្គកាលប្រាថ្នាធ្វើកសាងអកាលយុដោយកកម្មបាចង្កលាវកិនគូតាជាសាបញ្ញូបាជាគ្រូលើភំឋានធ្វើកម្មប្រសាទនេះក៏ត្រាពំបានតោកយ៉ាងលំបាកប្រានប្រប្រយាយដល់សំសានខ្ញុំសូមអរសេរសាចប្រាថ្នាបង្គំថ្វាយព្រះពុនករណាសັດនោជាទេបង្សាប់កាលសັດតែងកាលស្លាប់បងប្រចំណងកម្មជាគុលហើយវល់អន្តរក្នុងភពតូចនិងភពធំហេតុតែមិនដឹងថាបរិសុទ្ធអរសាស្ត្រសពខំព្រះពុនចប់ខ្ញុំសូមនមស្សការនៅធម៌ប្របីបិណ្ឌឯសសັດកាន់បងនៅអវេជាកបណ្ដាញកិលាហើយព្រះសង្ឃអង្គសាវាងមានសង្ឃរះដល់ផលផងក៏អត់ដោយគុណសិលត្រង់ទេបញ្ញានឹងបែមកតែញៀនកិលាគ្មានក្នុងអាត្មាជាបញ្ញាខេតាជន់ត្រូវតែសូមអនសេរស័យដល់ព្រះរាជបងប្អូនជួយអបងប្រទសពលជាមង្គលដល់សពសាទអនុមោទនាទាំងក្នុងឱកាសនេះសូមលោកគ្រូមានប្រសាសន៍ក្នុងការដែលទៅបូជាចំពោះព្រះរតនត្រ័យយ៉ាងណាដែលពុទ្ធបរិស័ទទាំងអស់បានមកជាមួយនឹងគណៈធម្មយាត្រាព្រោះណាសូមជះថ្លាត្រេកអរអនុមោទនានៅបុណ្យដែលជ្រះថ្លាការបូជារបស់យើងដែលជាពុទ្ធបរិស័ទទាំងអស់គ្នាសូមអនុមោទនាសាធុសាធុសូមញាតិញោមអនុមោទនាខ្ញុំបកណាខ្ញុំបាទបានបូជាហើយនៅរតនវត្ថុមានត្បូងពេជ្រមាសជាដើមប្រាក់ទាំងអស់ដុល្លារសូមអនុមោទនាអនុមោទនាបូជាព្រះរតនបល័ង្កដែលព្រះអង្គទ្រង់ត្រាស់ដឹង5ព្រះអង្គសូមអនុមោទនាញាតិញោមបងប្អូនស្រីប្រុសទាំងអស់ដែលអត់បានចូលមកក្នុងក៏សូមឲ្យបានរួចផុតចាក់ទុកទាំងពួងសូមអនុមោទនាសូមអនុមោទនាណាសូមអនុមោទនាណាហ៎ព្រោះយើងប្រាក់ទៅយើងចូលនោះម្ដងទៀតព្រោះខាច់បាត់អញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជ្រះថ្លាត្រេកអរអនុមោទនាហើយអវសោបូជាឲ្យសូមថយឲ្យលោកគ្រូមានកិច្ចបន្តិចអនុមោទនា
អញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានព្រះបានបូជាមិនថ្វាយអង្គមឲ្យមិនថ្វាយជួយសូមអនុមោទនាសូមក្រាបបង្គំប្រណមវន្ទាឈ្មោះព្រះភគ្គវាពុទ្ធាបានត្រាស់ធម្មនិយាមទំនៀមល្អល្អាសាមសិបមុខច្បាំងខ្ញុំសូមពណ៌នាមួយរញ្ជួយពំជាតិគ្រប់ចុងក្រោយបារមីនាំឲ្យដឹងពេលវេលាត្រង់យាងកាន់ផ្ទៃស្មារតីល្អជាដឹងខ្លួនគ្រប់គ្រាក្នុងគោមេតាពីគឺព្រះភ័ង្គវលៈក្នុងគោស្មឹងស្មាតក្នុងធបវកាយាព្រះភ័ង្គបែបផ្ទុយពីក្នុងមេតាឈ្មោះដីភ្លឺថ្លាមេតារំពៃបីអរិយាបុត្រនៃព្រះមេតាពេលគ្រប់មេសាសាស្ដាចាផ្ទៃមេតាត្រង់ឈរខុសស្រីដតីប្រសូតបុត្រថ្លៃហប្រតិជ្រះថ្លាបួនសួនអោធានទីឋានប្រសូតក្នុងព្រៃរហូនឈើស្រោតចេញផ្កាទេវតានិងមនុស្សថ្វាយសាទុកាចក្រវាលបបតាខ្ទោទាអ៊ូអោប្រាំព្រះប្រសូតចុះស្រោតយាងឈានប្រាំពីរជុំហៀងពោះទៅអត់ដងក្លាហានបវរទៅបានបន្តបន្លើសីហនាត6ប្រមើលតតមើលនិមិត្តទេវទូត4ពិតចិត្តគិតលះញាតបុតកើតថ្ងៃណាថ្ងៃនោះត្រង់ឃ្លៀតចិត្តអត់រោវៀនយាត្រាសាងភ្នួង7ធីរោផ្ដាច់បដោព្យាយាមអត់មានតេទៀងក្នុងនាមអ្នកបួងបំតតវេលាមិនអាចចេញហួស7ថ្ងៃនោះនឹងបានត្រាស់ដឹង8មហេសីគង់សោយបាយយ៉ាងក្នុងថ្ងៃបានត្រាស់ត្រង់ច្បាស់ទីពឹងបាយយ៉ាងថាមានថ្វាយព្រះថ្ងៃនឹងហើយបាយត្រាស់ដឹងបានបុណ្យមហេមា9ជួនភពត្រង់ទ្របស្បើផ្លាំងផ្លាយជាបលាំងគង់តាំងភាវនានៅគល់ពោធិប្រឹងនាទិសបោពាទេពធីតាមាមកគ្រាសាយយន10គប់ហប្រតិអនាបាណៈបរិកម្មប្រចាំងសតិដឹងតនកោះចេញខ្យល់ចូលចិត្តមូលមិនភ័ន្តដំណើរជាវ័នជន់ឆ្លងកម្មា11ជំនួយ2ព្រះបារមីចាញ់មាសអប្រីព្រមទាំងសេនាពុទ្ធៈបវត្តត្រង់នេះអស្ចារ្យបោស័ពជ្រះថ្លាបាចការអភិស័យ12មនីអង្គត្រង់សម្រេចញាណត្រៃវិញជាមានត្រង់ញាណអណៃពិសាបុណ្ណមីកើតញាណផ្លែផ្លែកោតិញាណខ្ពស់ឯក៏ក្រៅធរណី13ខ្សាថ្លៃគង់ក្នុងមហាឋានវិមុតសេមខ្សានអស់ឋាន7សព្ទាឋាន1លើកស្ទួយស្ថានទីចេតីព្រះមនីប្រ
7កន្លែង14ជួនព្រំជុំអារាធនាសូមព្រះពកវីយាងត្រាស់សម្ដែងព្រះធម៌ប្រប័យវិស័យសូសែងទ្រង់ព្រមសម្ដែងដោយព្រំវិហារ15ចាំច្បាស់ទ្រង់ត្រាស់ធម្មចក្រអិសីបតនៈប្រិមកតិយាអសាលហបូជាហើយព្រះភកវីស្ថាបនាព្រះសង្ឃ16ត្រង់គង់ធន់អោវាទបតិមោកស្អាងស្អាតអោវាទពរផង់បេះដូងព្រះធម៌ពន្លឺចតរង្គថ្ងៃនោះត្រូវត្រង់មិខៈបុណ្យមី17ត្រង់គង់ខ្វាត់ចេតពុនប្រោសដល់មហាជននិរន្តរប្រក្រតីត្រង់យកអរុណចេតពុនសួស្តីចេតពុនចិនស្រីអាស្រ័យជានិច18ត្រង់សំដែងបាទហាយមកៈអស្ចារនិក្រុនរត់គិញនៅក្រុងសាវត្ថីប្រុសស្រីមិនតិចនេះគឺពុទ្ធកិញសង្គ្រោះលោកា19ត្រង់គង់ឋានត្រៃត្រង់ត្រេះរិះរំពឹងថ្លឹងគុណមេត្តាសំដែងអភិធម្មស័កសមអស្ចារថ្វាយព្រះមេត្តាសុខាអមតៈ20គឺព្រះអង្គចាទេវលោកស្ដេចយាងចុះមកបែនសង្កសៈមហាជនច្រើនពិតយកចិត្តទុកដាក់បូជាគិរវៈអចលៈចេតិយ21ព្រះអង្គគង់ក្នុង21ព្រះអង្គគង់ក្នុងសមាបានព្រះហ៊ានស្ងប់ស្ងាត់លះកាត់លោកីអរហត្តផលដំកល់ប្រក្រតីឆាប់ក្តីយូក្តីវិស័យពុទ្ធញាណ22ប្រមាលមើលក្រមវេនៃឧបនិស័យសពសត្វដែលមានដោយព្រះករុណាសមាបត្តិញាណត្រួតសត្វកោតលៀនមាន2វិរៈ23ត្រង់លៃវិន័យញាបញ្ញំសិក្ខាតាមការជ្រាបជាងមានរឿងកើតមុនខូចគុណសាវៈមានហេតុជាលក្ខទើបដាក់វិន័យ24អង្គរួនហប្រតិករណាជាដកទេសនាសាស្តាលោកលីដើមរឿងជាហេតុបង្កើតអត្ថន័យប្រប័យលីតាមហេតុការ25ត្រួងប្រោសដល់ពួកព្រះញាតអង្គព្រះលោកនាថសំដែងបារិហាកំចាត់មានអ្នកព្រះញាតវង្សាទើបត្រាស់ទេសនាគម្ពីរពុទ្ធវង្ស26ត្រង់គង់ធ្ងន់ក្នុងធរបរិស័ទណាល្អមានធរត្រត្រង់ស្ដេចយាងតទួលស្រស់ស្រួលដោយអង្គគិរវៈភោរផង់ឈ្មោះត្រង់ព្រះធរ25ត្រង់គង់ចាំវស្សាបើមាននរណានិមន្តដោយល្អពេលចេញវស្សាមុនយាងចេញចោត្រង់ចម្រើនពត្រាស់លាអ្នកនោះ27ត្រង់គង់ខាងមកចត់មុនផាត់ក្រោយផាត់គ្មានផ្លាត់ផ្លិចសងបំពេញពុទ្ធកិច្ចគ្រប់យាមទាំងអស់ពុទ្ធកិច្ចសង្គ្រោះមនុស្សនិងទេវតា29ត្រង់ក្នុងថ្ងៃត្រង់ដាក់អនុដ្ឋានកាយា
ចង់បណ្ឌបាទចុងក្រោយជាទានថ្លៃថ្វាថ្វាយមង្សាសុខ30អវសានទ្រង់បានចូលឈានមុននឹងនិព្វានឈានច្រើនបំផុត24សែនកោសមាបត្តិបរិសុទ្ធរួចហើយទ្រង់ផុតរលត់សង្ខារអហង្រីខ្ញុំបង្គំវន្ទាឈ្មោះព្រះតកវីព្រះធរថ្លៃថ្លាព្រមទាំងព្រះសង្ឃភរផងសីលាចិន្តាលំអត់ព្រះពុទ្ធនិយមសូមឲ្យសពសັດបដិបត្តិតាមធម៌សាសនាបវរល្អដោយព្រះនាមអរហង្គសម្មាគ្មានការតាក់ទៀមកិលេសរវាមរវាតសូនបងសូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមោះមុតនៅរួមចិត្តត្រទ្រង់ថិតហេចេរកាលអភិបាលដោយសង្ឃព្រមព្រៀងស្មោះត្រង់ចិត្តចង់សិក្ខាសូមមនុស្សទេវតាមានការគោរពទាំងថ្ងៃទាំងយប់ក្នុងព្រះសាសនាសូមបានសម្រេចដោយក្តីប្រាថ្នាអស់នៅតណ្ហាទុក្ខាចប់ហងសូមអនុមោទនាសូមអនុមោទនាសូមត្រេកអរពុទ្ធបរិស័ទខ្មែរយើងទាំងអស់ដែលបានមកថ្វាយបង្គំហើយបានចូលទៅថ្វាយបង្គំនៅនិរតនបល្ល័ង្គបានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមជួយត្រេកអរដល់បុណ្យកុសលរវាងគ្នានឹងគ្នាទៅវិញទៅមកដែលបានចូលទៅថ្វាយបង្គំដល់រតនបល្ល័ង្គដែលព្រះអង្គបានត្រាស់ដឹងរតនបល្ល័ង្គនៅទីកន្លែងនោះព្រះអង្គទ្រង់ក្រាលនៅស្បៅផ្លាំងឬក៏ដើមស្គា8ក្តាប់ពិសោតិយៈព្រាមរួចហើយក៏បានក្លាយទៅជារតនបល្ល័ង្គពេជ្ររហូតដល់មេរាជរាជបំណងមកដណ្ដើមពីព្រះអង្គប៉ុន្តែព្រះអង្គអាស្រ័យបារមី30ដែលព្រះអង្គបានបំពេញហើយព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឈ្នះមីសូមអនុមោទនាសូមអនុមោទនាដល់ពុទ្ធបរិស័ទខ្មែរយើងទាំងអស់បានចូលទៅថ្វាយបង្គំដល់រតនបល្ល័ង្គយើងអនុមោទនាត្រេកអរពីគ្នាទៅវិញទៅមកសូមអនុមោទនាណាខ្ញុំកណ្ដាសូមអរព្រគុណដល់ព្រគុណចាស់ព្រះអង្គព្រះអង្គគង់នៅណាទៀតណាអើលោកគង់នៅហ្នឹងទេណាណាដែលបានឱកាសបានសូមឲ្យពុទ្ធបរិស័ទបានចូលទៅថ្វាយបង្គំខាងក្នុងទៀតសូមវិធេរដីកាតិចមកទៀតណាបាទសូមថ្វាយបង្គំទៅព្រះប្រទេសទៅព្រគុណគ្រប់ព្រះអង្គសូមចម្រើនពរញាតិខ្ញុំពុទ្ធបរិស័ទដែលធ្វើធម្មយាត្រានៅជើងមកពុទ្ធគយានេះថ្ងៃនេះជាអ្នកកតរិទ្ធជាថ្ងៃអ្នកកតរិទ្ធមួយដ៏ល្អជាសំណាងដ៏ល្អចំពោះញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកពេកប្រទេសកម្ពុជាហើយធម្មតាយើងអញ្ជើញចូលខាងក្នុងនឹងត្រូវតែសុំច្បាប់គេធ្វើក្រដាស់សុំច្បាប់គេហើយគេពិនិត្យមើលគេអនុញ្ញាតបានយើងអាចចូលបានប្រទេសជាឱកាសនឹងជាពេលវេលាល្អសម្រាប់ញាតិញោមយើងទាំងអស់នឹងប្រសង់គ្រប់ព្រះអង្គបានសំណាងឃើញខ្ញុំកណាក៏ខំតាក់តងបានលោកដែលជាមិត្តភក្តិហើយលោកអនុញ្ញាតមិនបងអាត្មានឹកអាណិតញាតិញោមដែរឬថាគេឲ្យតែប្រសង់ចូលទេហើយដល់ចុងក្រោយទៅបាននិយាយបានទៅញាតិញោមបានចេញចូលទាំងអស់គ្នាព្រោះចឹងដែរសូមថាឃើញថាសទ្ធារបស់ញាតិញោមដ៏មកមុំមុតនេះបានទៅថ្វាយបង្គំត្រង់រតនបល្ល័ង្គ
ហើយសូមប្រមូលបញ្ញកុសលនេះចែកជូនដល់ញាតិការរបស់ញាតិរបស់ញាតិញោមដែលបានចែកស្ថានហើយនោះសូមឲ្យបានទទួលមកផលនឹងគ្រប់គ្រប់គ្នាពរសូមចម្រើនពរបន្តតេយោសាវព្រះខវិយសយមភោអនាចរិយាកោបំពេអនន្តសតេសធម្មេសសាមង្សាញ្ចាណេងអភិសម្បញ្ចិតានតាចាសម្បញ្ញន្តំបានតោបលេសោចាវស័យភិវៀងពិថាបន្តគឺព្រះដ៏មានព្រះភិយអង្គឯណាព្រះដ៏មានព្រះពិអង្គនោះជាព្រះសយាមពោត្រង់ត្រាដឹងដោយព្រះអង្គឯងមិនមាននៅគ្រូអាចារ្យឡើយត្រង់ត្រាដឹងដោយព្រះបិក្រៃលែងនៅសាញ្ចៈក្នុងធัวទាំងឡាយដោយព្រះអង្គឯងពំបានស្ដាមពីមុនមកឡើយព្រះអង្គដល់នៅសាបញ្ញន្តញាណក្នុងទាំងនោះផងត្រង់ដល់នៅភាពជំនាញក្នុងពលៈទាំងឡាយផងបនធោតែកេណាថេអ្នកបនធោថាបនធោតាបនធោដោយអានដោយមដែងបញ្ចិតាសាចានេះតែបនធោត្រង់ព្រះនាមថាបនធោព្រោះព្រះអង្គត្រាស់ទាំងនៅសាចាទាំងឡាយបោថេនតោបជាយាតែបនធោត្រង់ព្រះនាមថាបនធោព្រោះព្រះអង្គញ៉ាងពពួរជន់ឲ្យត្រាស់ដឹងផងសัพញ្ញុតាយបនធោត្រង់ព្រះនាមថាបន្តព្រះប្រអង្គត្រាស់ដឹងនៅធัวទាំងពួងសัพពតិសាវិតាយបន្តត្រង់ព្រះនាមថាបន្តព្រះប្រអង្គត្រង់ឃើញនៅធัวទាំងពួងដោយញាណចាខអនញ្ញណៃយតាយបន្តត្រង់ព្រះនាមថាបន្តព្រះប្រអង្គមិនមានអ្នកដតេណាដឹកតាមព្រះអង្គឡើយវិសតេតាយបន្តត្រង់ព្រះនាមថាបន្តព្រះប្រអង្គមាននៅស្មារតីដ៏វិសេសហើយណាសវៈសង្ខាតេណពតោត្រង់ព្រះនាមថាបន្តព្រះប្រអង្គដល់នៅការដ្ឋាអត់ទៅនៅអាសវៈនិរុបបកិលេសសង្ខាតេណពតោត្រង់ព្រះនាមថាបន្តព្រះប្រអង្គដល់នៅការដ្ឋាមិនមានឧបកិលេអេកន្តវិតរិយកោទេពតោត្រង់ព្រះនាមថាបន្តព្រះប្រអង្គប្រាជ្ញានៅរយៈកាដោយដាច់ខាតអេកន្តវិតតោសោទេពតោត្រង់ព្រះនាមថាបន្តព្រះប្រអង្គប្រាជ្ញានៅតោសៈដោយដាច់ខាតអេកន្តវិតមោហោទេពតោត្រង់ព្រះនាមថាបន្តព្រះប្រអង្គប្រាជ្ញានៅមោហៈដោយដាច់ខាតអេកន្តនិកលេសោទេពតោត្រង់ព្រះនាមថាបន្តព្រះប្រអង្គមិនមាននៅកិលេសដោយដាច់ខានអេកាយៈអ្នកអ្នកកាំងកតោទេពតោត្រង់ព្រះនាមថាបន្តោព្រះប្រអង្គយាងទៅក្នុងផ្លូវតែមួយជាផ្លូវទៅកាន់ព្រះនិព្វានបានដល់សតេបឋាន4អេកោអនន្តរង្គសម្មាសម្ពោធិអភិសម្ពុទ្ធោតេពុទ្ធោត្រង់ព្រះនាមថាបន្តោព្រះប្រអង្គត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណដែរថាមួយព្រះអង្គឯង
ពតធីវិហាតតាពតថេបដិលៈភិពតធោទ្រង់ព្រះនាមតាពតធោព្រមព្រះអង្គកំចាត់បងនៅកាមមិនមានបញ្ញាដោយការបាននៅបញ្ញាពនធោតេនាមមេតតាតារាកតាំងបេបេតារាកតាំងអ្នកមេតារាកតាំងអ្នកភគិនិយាកតាំងអ្នកមេតតាមច្ចេហេកតាំងអ្នកញាតេសាលោហេតេហេកតាំងអ្នកសាមណព្រះមណេហេកតាំងអ្នកទេវតាហេកតាំងវិមោខន្ធិកាតាំងពុទ្ធិអញ្ញតកវន្តអនាងបោធិយាមូលេសហសัพពញោទេណៃភិភិបច្ចិកាបញ្ញត្តិយតិទាំងពុទ្ធោតែព្រះនាមថាពុទ្ធោនេះមិនមែនជាព្រះនាមតែព្រះមេត្តាថ្វាយទេមិនមែនព្រះបិតាថ្វាយទេមិនមែនបងប្អូនប្រុសថ្វាយទេមិនមែនបងប្អូនស្រីថ្វាយទេមិនមែនមិត្តអាមានថ្វាយទេមិនមែនញាតិសាលោហិតថ្វាយទេមិនមែនសាមណព្រាហ្មណ៍ថ្វាយទេមិនមែនទេវតាថ្វាយទេទ្រង់ព្រះនាមថាពុទ្ធោនេះជាវិមោខន្ធិកានាងគឺដែលមានក្នុងទីបំផុតក្នុងអរហត្តផលនៃព្រះពុទ្ធទាំងឡាយទ្រង់មានព្រះភ័ក្ត្រជាសច្ចកាបញ្ញត្តិគឺបញ្ញត្តិប្រកាសជាច្បាស់នៅធម៌ទាំងពួងបានកើតព្រមជាមួយគ្នានឹងសัพท์តញ្ញាននៅគល់បោធិព្រះសូមអនុមោទនីទានគណាសូមអនុមោទនី